นดำนอตักเพียงครั้งนะได้เพื่อขยมเทเลมดอตินี้เนื้อตินี้กลัวจะบารมดอลให้ขยมมันบัดปีบาแต่สลาเรียนเตเต้เรียนบ้านประมาณปีเปมุนกรุบกรวนให้ไม่โดดโจขนมกระตรอนี้มาโกนไม่ปานเจียมันชลายไม่ให้มาประทายนะก่อนไอ้ข่อยนะมาสั่งความขนมดงนึงจังปีสลาแม่นี่ตาเต็มเตะวิ่งไม่เอาสำหรับเมื่อไงสันจอจำสายจำนอมแต่เรียนจะมือหลักกรูเฮงก่อนอัดเตะเต็มไม่ไม่ไปพบโลกนี้โตจึงเอียดไปใช่โดยนักขนมดงนุ่งจังก่อนนั้นมันจำมาแต่สลาเรียนเตะเต้ก่อนมันดังเฉพาะก่อนกำเจตันยีก่อนมาปะไกจะมวยไม่ไปเป็นนิตย์นะก่อนเตะเตะเรียนบ้ามันจังเตะสี่ลมปอดได้ថ្ងៃនេះយើងនឹងរៀនអំពីការស្វែងរកចំណីអ្នកទាំងអស់គ្នាយកចិត្តទុកដាក់ឲ្យមែនតែនត្រង់ចំណុចនេះខ្ញុំនៅតែអាចរកចំណីបានយ៉ាងងាយអញ្ចឹងសោះចាំបាច់អីរៀនពីគាត់ដែរតោះឥឡូវអ្នកទាំងអស់គ្នារៀនសរសេរតាមលោកគ្រូថ្នាក់រៀននោះគួរឲ្យធន់ដល់ហើយដើរលេងវិញសប្បាយជាងទៅមកផ្លែតហើយចាំមកវិញម៉ែក៏មិនដឹងដែរអេបងត្រីខ្ញុំសុំទៅជាមួយផងអញមិនចូលរៀនទៀតហើយអីរៀននោះរៀនឡើងធន់ហើយលោកគ្រូហ៊ីងបង្រៀនមេរៀនដដែលដដែលអោខ្ញុំសុំលេងជាមួយផងបានតាចាំហែជាមួយគ្នាមកចឹងអូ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 ពីបងហើយគេថាដឹងរឿងគ្រប់បែបយ៉ាងមិនបាច់គេហៅទៅរុងនេះទៅវិញហើយទៅទឹកគួរយកទៅបាត់ហើយនេះជាកន្លែងដែលម៉ែតែងមករកចំណីស្លាប់មិនខានទេខ្ញុំតិចម៉ែមកទាន់ទៅអើចង្រៃដល់ហើយនោះកង្កែបតើវ៉ៃស្អីគេនឹងមិនបានជាមានរូបរាងអាក្រក់នឹងគួរឲ្យខ្លាចយ៉ាងនេះប៉ុន្តែមិនក៏កង្កែបនោះខ្លាចខ្ញុំទៅវិញអាដឹងហើយមកពីវាជាកូនកង្កែបល្អិតមួយតែប៉ុណ្ណោះលោកប្អូនកង្កែបមិនបានជាមកនៅទីនេះទៅវិញខ្ញុំកិច្ចសាលាខ្ញុំធុញពេកក៏មកទីនេះលេងទៅអញ្ចឹងទេអីមកលេងរួមខ្ញុំមកអញ្ចឹងឯងអាចលេងបានមកសប្បាយណាអទៅទៅជួយជួយខ្ញុំផងម៉ែម៉ែជួយខ្ញុំផងម៉ែម៉ែជួយខ្ញុំផងអូយឈឺណាស់អូយឈឺណាស់ជួយខ្ញុំផងម៉ែម៉ែកូនអើយវាមានតែកង្កែបចាប់ក្តាមហើយអាម៉េចបានជាកូនខ្លាចវាទៅវិញចឹងមែនឬអីម៉ែកង្កែបអាចចាប់ក្តាមតែវាមានដង្កៀបធំណាស់ហើយគួរឲ្យខ្លាចទៀតផងហេតុអីវាខ្លាចកង្កែបដូចជាពួកយើងអាល្អិតម៉ែអើយម៉ែដឹងហើយឯងច្បាស់ជាគិតសាលាហើយមេរៀនឯកង្កែបចាប់ក្តាមនេះលោកគ្រូហ៊ីងគួរតែបានបង្រៀនឯងហើយមិនក៏នៅមិនដឹងទៀតម៉ែកូនវាមិនសមទេតែក្តាមធ្វើបាបកូនហើយវាសឹងតែអូកូនចូលទៅក្នុងរោងទៀតផងកូនគិតថាងប់ក្នុងនោះបាត់ទៅហើយកូនឃើញទេពិភពលោកនេះមិនមែនតូចដោយការគិតរបស់កូនឡើយកូនមិនអាចដឹងរឿងគ្រប់យ៉ាងបានទេណាបើកូនស្ដាប់បង្គាប់ម៉ែហើយប្រឹងប្រែងរៀនសូត្រម្លេះកូនមិនខ្លាចដូចសប្ដថ្ងៃនេះទេម៉ែកូនយល់ហើយពិភពលោកនេះមិនតូចដោយអណ្ដូងយើងទេពីពេលនេះទៅកូនឈប់កិច្ចសាលាទៀតហើយកូនសន្យាជីវិតគឺជាខ្សែសង្វាក់ដែលផ្សារភ្ជាប់គ្នាជារៀងរាល់ថ្ងៃដែលយើងត្រូវរៀនសូត្រពីវាមិនចេះអស់មិនចេះហើយជនដែលតែងតែក្រអឺតកតោមអះអាងថាខ្លួនចេះសពចេះគ្រប់គឺមានតែធ្វើឲ្យខ្លួនមានគ្រោះភ័យទៅវិញទេចូលចងចាំកុំភ្លេចឲ្យសោះណាកូនពិភពលោកនេះមិនមែនតូចដូចអ្វីដែលយើងគិតនោះទេជីវិតប្រៀបដូចជាខ្សែសង្វាក់ដែលផ្សារភ្ជាប់គ្នាជារៀងរាល់ថ្ងៃដែលត្រូវបានបំពេញដោយការរៀនសូត្រមិនចេះអស់មិនចេះហើយបុគ្គលណាដែលក្រអឺតក្រទោមអះអាងថាខ្លួនចេះសពគ្រប់គឺប្រៀបដូចកំពុងនាំគ្រោះភ័យដល់ខ្លួនអញ្ចឹងសូមចុចលើប៊ូតុង Subscribe រួចចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូដ៏មានគុណតម្លៃអប់រំជាច្រើនទៀតពីក្រដាសស